បាទគឺស្រីបងប្អូនទាំងអស់គ្នាបាទនេះមិញយើងកាយវាលើលាក់ឡានមកក្រោមបាទតោះឡើយវាជ្រុលហើយយើងកាយចោលទៅក្រោមទៅបាទឥឡូវយើងក្រោយអីអូខេឥឡូវយើងតាកាយអាធំនេះម្ដងអត់ដល់ទេបាទពោះពេលបាទឥឡូវយើងយកនេះជិះសិនអមបើកនេះចូលបាទអូខេបើប៉ុណ្ណឹងហើយអរយ៉ាអេបោះជិះស្កតបាទស្កតមើលតើវាបាយអត់បាយណាបាទយើងគឺយើងស្កតយកតែម្ដងមកចាំចាំចាំអត់ទេបាទបាទបាទអូជ្រុចបាទបាទគេនេះក្រោយទៅបាទតែលើសក់កាត់ទៀតខ្ញុំមករឿងរ៉ាអររួយទេបាទរួយទេ